ប្រហែលថ្ងៃនេះឆ្វាក់តែពីរឿងកាត់ហើយនឹងចោះខ្លាញ់គូតែតែកាត់ Isuzu 26ហើយបងប្អូនឥឡូវនេះមក Ford Next Gen ឆ្នាំថ្មីកោះកេះមួយគ្រឿងទៀតមិនកាត់អាឡានថ្មីទេបាទនេះគឺចោះធម្មតាធម្មតាលក្ខណៈថាធ្វើយ៉ាងណាស្ពណ៌ខូចដាក់ air ទេបងប្អូនដែលឃើញគេដាក់ air អូស្អាតឃើញកងកកងកជន់ទៅធូបូលន់សុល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 អូយពូអើយបិទមីក្រូមួយផ្លែសិនមើលពូ ចប់ លឺលយចឹងមិនមែនថាគេនឹងយកមកបិទបិទទប់ទប់ទេណាបាទគឺត្រូវតែចោះអែបើប៉ុណ្ណឹងមិនជឿទីមិនដឹងគេថាម៉េចទេឡានចាស់ក៏កាត់ឡានថ្មីក៏ចោះឲ្យតែលុយដល់មកដល់ Mazda មួយគ្រឿងនេះ2020កាត់ដូចគ្នាតែវីដេអូថតសាមិញហើយមិនទាន់បានចេញទេគ្រាន់តែថាការងារនេះគឺយើងកែណាចឹងបងប្អូនអរគ្នាសម្រាប់ការចង់ដាក់ air ចំហៀងគ្រប់ប្រភេទរថយន្តគឺតម្រូវឲ្យចោះឡានជាពិសេសតែម្ដងបាទมันអាចដាក់ air ដោយមិនចោះបានទេបិទបិទរបូត air បាទយ៉ាត់គេរើសយកទៅចោះដាក់ឡានគេវិញ ចឹងគឺវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេវីដេអូក្រោយៗទៀតនឹងបង្ហាញឡានប៉ុន្មាននេះដែលយើងមើលទៅគឺថាស្កេះស្កាស់ពីសវាពីសកាតែម្ដងព្រោះដោយសារជាងយើងកំពុងតែរើដែរតែมันមានអ្នកដាក់ពាក្យចូលជាង40 50នាក់ហើយនៅខ្វះទៀតចឹងមិនដឹងនិយាយថាម៉េចទេបាទបងប្អូនចង់ដាក់ពាក្យក៏អញ្ជើញមកបាទអរគុណសម្រាប់ការតាមដានទស្សនាជួបគ្នាវីដេអូផ្សេងៗទៀត 锵锵锵，嘟啷嘟啷，嘟啷锵咚锵锵，嘟啷锵咚锵锵，锵锵锵锵。